បាទមិនសួរតោះเราយើងមកកិច្ចការសិស្សរបស់ខ្ញុំមួយទៀតណាយើងសម្បានដល់លំហាត់ឲ្យគាត់ធ្វើការងារទី1ដើម្បីបូកនៅ import and export របស់ក្រុមហ៊ុនមួយអញ្ចឹងខ្ញុំឲ្យគាត់ធ្វើតែគាត់រចនាស្អាតទេឃើញទេខ្ញុំឲ្យគាត់រចនាក្រុមហ៊ុនឲ្យស្អាតគាត់រចនាស្អាតទេអញ្ចឹងខ្ញុំ select ទាំងអស់មកខ្ញុំចូល merge ពេលនោះវាចេញបែបនេះគឺយើងអាចបដូរ font អក្សរណាដាក់ font អក្សរខ្មែរមួយមកទៅហោះអូខេឲ្យស្អាតបែបនេះខ្លាញ់ expert នេះចឹងដែរណាគាត់ធ្វើអត់ស្អាតទេឃើញទេចុះខ្ញុំចូលទៅមើលវាខ្ញុំធ្វើវាស្អាតឡើងវិញអូខេប៉ុណ្ណឹងខាងលើនេះខ្ញុំលុបវាចោលខ្ញុំលុបវាចោលខ្ញុំ delete ខ្ញុំស្លេចបែបនេះណាឃើញទេខ្ញុំស្លេចបែបនេះខ្ញុំមកស្ដាំ delete អូខេចឹងពេលថា import នេះយើងឲ្យ select note បន្តិចមកចំណាំវាណាយើង export នេះគឺនាំចេញណានាំចូលនាំចេញគឺចូលមកចេញមកយើងទៅមើលរូបមន្តរបស់គាត់ណា import total ណា total import មើលរូបមន្តគាត់ក៏យកអាពួកនោះមកចុះគ្នាណាយើងប្រើរូបមន្តមកចុះគ្នាតើគាត់ធ្វើនឹងខុសអត់តាមវាខុសទេណាអានេះក៏វាខុសដែរអញ្ចឹងអត់ធ្វើអត់ខុសទេប៉ុន្តែកណ្ដាលថាយើងឲ្យមានរូបមន្តមួយទៀតតែយើងគួរតែប្រើ30ណាគាត់អត់ប្រើរូបមន្ត30ទេគាត់ប្រើរូបមន្ត30មកយើងស្លេចទេបែបនេះណាហើយយើងបិទរូបចំវិញ enter ឃើញទេចេញបែបនេះហើយយើងមើលគាត់វាយបញ្ចូលដែរតើគាត់បានរូបមន្តមកពីណាពីខេនមកពីណាគាត់វាបញ្ចូលខ្ញុំយកពី2000នេះឃើញទេគាត់ធ្វើត្រូវណាអត់ខុសទេខ្ញុំបញ្យល់បងប្អូនទាំងអស់គ្នាតើយើងធ្វើយ៉ាងម៉េចអញ្ចឹងដើម្បីបានរូបមន្តខេសហ្នឹងយើងអូននេះមកទៅមកដើម្បីបានសម្ដៅទាំងអស់អញ្ចឹងដើម្បីបានរូបមន្តខេសទាំងអស់ហ្នឹងគឺយើង select វាទាំងអស់ចាំមកឃើញទេទាំងអស់ទៅមកយើងចូលទៅកាន់ format ទៀតណាយើងចូលទៅកាន់កន្លែងនេះយើងយកពី format នេះមើលគាត់ format មានន័យថាគាត់វាយសញ្ញាត្រង់ជ្រុងនេះបែបនេះណាបែបនេះដើម្បីអីដើម្បីនៅពេលដែលមានអក្សរ3ខ្ទង់គឺវានឹងកាត់វាឲ្យយើង3ខ្ទង់ហើយក៏ដាក់ពាក្យ K នេះនៅក្នុង format នេះក្នុងសញ្ញាថ្មីកដោនេះសញ្ញាថ្មីកដោមិនមែនជាសញ្ញាបន្តពីរដងទេណាសញ្ញាថ្មីកដោគឺជាសញ្ញាថ្មីកដោហើយសញ្ញាបន្តគឺជាបន្តបើយើងគិតបន្តពីរដងមិនមែនថ្មីកដោទេអូខេយល់ទេទាំងអស់គ្នាបាទទី2យើងមើលកន្លែងexport ឥឡូវខ្ញុំចង់បង្កើតតារាងមួយទៀតឡើយនេះខ្ញុំចង់បង្កើតតារាងឡើងលើមួយទៀតណាខ្ញុំចង់បង្កើតមួយទៀតខ្ញុំចូល insert មកមួយទៀតអូខេអញ្ចឹងខ្ញុំមើលរូបរបស់គាត់បុកទៀតហ្នឹងគាត់រូបបុកទៀតតាមពិតឡើយហ្នឹងអត់ត្រូវទេអញ្ចឹងខ្ញុំប្រើរូបមួយគឺបុកណាខ្ញុំប្រើរូបបុកខ្ញុំស្មើ SUM 30ទៅមកខ្ញុំ select header នេះឃើញទេហើយខ្ញុំបិទរូបចំវិញខ្ញុំ enter ហើយខ្ញុំអោយវាទៅមុខទៅគឺវានឹងចូលដូចនេះអូខេទី2 quantity after import ណាចាំមិនដឹងនៅសល់ប្រហែលនៅសល់ណាចំនួនដែលនៅសល់ចំនួនដែលនៅសល់ហ្នឹងគឺចំនួនហ្នឹងអញ្ចឹងគឺចំនួនដែលនៅសល់មកអញ្ចឹងកន្លែងនេះគឺក៏ប្រូមុនគេនេះក៏ប្រូមុនដករបស់គាត់ហើយអញ្ចឹងវាថាគាត់យក C12 C22 C12 គេ C12 ក៏មួយនេះ C12 ឃើញទេដល់ C22 ណាតែរបស់គាត់ណាអត់ខុសអញ្ចឹងកន្លែងហ្នឹងរូបមកគាត់គឺត្រឹមត្រូវអូខេត្រឹមត្រូវរបស់គាត់ណាអត់ខុសទេអញ្ចឹងវីដេអូនេះខ្ញុំបង្ហាញប៉ុណ្ណឹងហើយកន្លែងនេះយើងអាច delete វាចោលទៀតក៏បានឬមិន delete ទេយើងអាចហាយវាចោលក៏បានឬយើង remove វាដល់ក៏បានឃើញទេហើយយើងអាចកន្លែងនេះយើងអាចដាក់ជា word art គេក៏បានដែរខ្ញុំចង់ដាក់ word art គេយើង select មកនេះដាក់ word art អូខេយើង copy នេះចូលមកយើងទៅ C យកផាសឡើងនេះមកអូខេអារ៉ននេះយើងអាចដូរ font អក្សរ style អក្សរយើងអាចដូរដាក់ font ខ្មែរមូលហើយយើងដូរអក្សរបន្តិចមកតូចតិចមកឃើញហើយដាក់ style ទី3មុនអញ្ចឹងយើងលុបវាចោលសិនដល់ឃើញយើងអាចលុបវាចោលសិនដល់អញ្ចឹងអាចប្រូបន្តិចមកនេះយើងប្រូចេះវិញអូខេហើយយើងអាចព្រីកន្លែងធំតិចមកយើងចង់ឡើងធំឃើញតបន្តិចយើងអាចចូលទៅ format វាណាយើងចូលទៅ format វាអូខេយើងទៅដូរ style អក្សរតិចមកគឺបានអក្សរបែបណាយើង style អក្សរឬអក្សរបែបនេះឃើញអារ៉នយើងលេចទៅ copy មកអូខេបាទឃើញយើងលេច load តិចអូខេប៉ុណ្ណឹងនេះយើងដាក់ភាសាយើងគ្រាន់ format វាណាចឹងដើម្បីកុំឲ្យវាដាច់យើងចូលកំណត់នេះធ្វើវាឲ្យយើងទៅកំណត់អក្សរយើងយកកណ្ដាលletter A4 ហើយកន្លែង margin នេះយើងយកវាហ្វុនទី3យកមកឬក៏មួយបានតាមពេលតែខ្លះខាងនេះដល់នេះ free អូខេនេះតែនេះថាយើងយកកណ្ដាលដេកល្អជាងយើងយក text យើងយក left scan មកអូខេយើង print សាកមើលចេញហ៎ពេញអូខេពេញវិញ
nhưng mà không đàn phía ở phía phình linh như mà này phình đặt phình nhé chẳng như ai phải gì này phải gì tịch não ta phải gì phần nào như ông ở trong não nhưng phải visitor từ tiết ok phình linh nhưng preview mới ok phình linh nhé chắc là bây giờ soi thông tới nhưng cái control chốt nhưng vô còn khi bây giờ nó mua thì nó cái tích thông tôi tầm này ok chẳng mấy cái này bản năng xong học cùng